នេះគឺក្រុមការងារអង្គការពុទ្ធសាសនាដើម្បីការរួមនៅកម្ពុជាបានយកសៀវភៅមកតម្កល់ទុកនៅក្នុងបណ្ណាល័យណាសាលាអនុវិទ្យាល័យសហឺណានៅថ្ងៃទី19ណាខែមករាឆ្នាំ2014ទៀតលើកបានមកដល់ទីតាំងហើយណាសាលាបឋមសិក្សាហើយទៀតសាលាអនុវិទ្យាល័យសហឺហើយបាទនេះគឺជាទីចាត់ការទូទៅនៅសាលាហើយយើងនឹងប្រគល់សៀវភៅនេះជូនលោកគ្រូអ្នកគ្រូនៅក្នុងទីចាត់ការនេះតែម្ដងឥឡូវនេះគឺក្រុមការងាររបស់យើងកំពុងតែរៀបចំមើលមានសៀវភៅជាច្រើនដែលយើងបានយកមកនៅក្នុងទីនេះបាទមានច្រើនមុខណាស់ទេច្រើនមុខនៅក្នុងនោះណាមានសៀវភៅធម៌ផ្សេងផ្សេងនិងធម៌នមស្ការថ្វាយបង្គំចំពោះគុណនៃរតនត្រ័យទាំង3ទៀតហើយគណៈគុណចាស់គ្រប់ព្រះអង្គឪពុកម៉ែបងប្អូនក៏អាចធ្វើការជំនួយក៏ដូចជាអាចចូលតាមរយៈអង្គការពុទ្ធសាសនាដើម្បីការរំក៏បានដែរចឹងណាក៏បានដែលយើងមានទូរស័ព្ទសម្រាប់ទំនាក់ទំនងនៅក្នុងការចូលរួមឧបត្ថម្ភជាសម្ភារៈសិក្សាសម្ភារថាជាសៀវភៅដើម្បីតម្កល់ទុកនៅក្នុងបណ្ណាល័យឬក៏ថាចូលរួមបោះពុម្ពសៀវភៅក៏បានដែរចាំយកអង្គការពុទ្ធសាសនាដើម្បីការរំនៅកម្ពុជា0 17 44 62 63សូមអរគុណ។